ជំរាបសួរចាចឹងអរគុណបានត្រឡប់មកឆានខ្ញុំម្ដងទៀតចាអញ្ចឹងកាលពីលើកមុនខ្ញុំបាននិយាយអំពីសារៈសំខាន់ដែលមនុស្សគ្រប់រូបត្រូវមានកាត Social Security Card ហ្នឹងចាអញ្ចឹងក្រោយពីយើងមានកាតហ្នឹងហើយគឺយើងត្រូវរកការងារធ្វើក្នុងអត្ថបទនៅថ្ងៃនេះគឺខ្ញុំចង់លើកចំណុចការធ្វើការនៅសហរដ្ឋអាមេរិកចាសហរដ្ឋអាមេរិកគឺនៅក្នុងចំណោមប្រទេសទី5ដែលថាល្អរស់នៅជាងគេក្នុងពិភពលោកចាអញ្ចឹងយើងនឹងនិយាយពីរឿងថានៅពេលដែលយើងធ្វើការនៅសហរដ្ឋអាមេរិកថាតើយើងត្រូវមានបែបបទយ៉ាងណាចានៅសហរដ្ឋអាមេរិកគឺអ្វីដែលកំថាឡើយនៅកន្លែងធ្វើការឬក៏ទៅទីណាកន្លែងណាក៏ដោយគឺគេមានគេហៅថាចែងច្បាប់មួយដែលថាមនុស្សគ្រប់រូបនៅសហរដ្ឋអាមេរិកនេះគឺគេហៅថាមានសិទ្ធិស្មើគ្នាចាអញ្ចឹងគឺអត់មានអ្នកណាគេហៅថាត្រូវប្រកាន់ពូជសាសន៍ប្រកាន់ភេទសាសនាឬក៏អស់ហ្នឹងគឺអត់មានទេហ្នឹងនិយាយនៅតាមគេហៅថាលាយលក្ខណ៍អក្សរចាគឺគេមានចែងច្បាប់នៅតាមលាយលក្ខណ៍អក្សរអញ្ចឹងចាគឺគ្មានអ្នកណាត្រូវថ្កោលទោសអ្នកណាទេយើងយោងទៅតាមផ្លូវច្បាប់គឺមានន័យថាឲ្យតែយើងមានជំនាញខាងអ្វីយើងអាចរកការងារធ្វើបានហើយចាមិនចាំបាច់ពិសេសអីទេគឺមានន័យថាឧទាហរណ៍តូចមួយថាបើសិនណាយើងគ្រាន់តែយើងចេះធ្វើកិច្ចការអ្វីមួយយើងក៏អាចរកវិធីរស់បានដែរពីព្រោះនៅសហរដ្ឋអាមេរិកវាងាយស្រួលបែបហ្នឹងដោយសារយើងគេផ្ដល់ឱកាសឲ្យយើងគ្រប់រូបចាកំថាឡើយយើងមានជំនាញខាងអីយើងអាចរកស៊ីបែបហ្នឹងដូចជាឧទាហរណ៍អ្នកខ្លះមកសហរដ្ឋអាមេរិកអត់ចេះអង់គ្លេសនិយាយពីខ្មែរយើងចំទៅគឺមានន័យថាគាត់ចេះតែត្រឹមធ្វើនំលក់ដើរលក់តាមផ្សារក៏គាត់អាចរករស់បានគាត់ចេះបដោះសដែកគាត់បដោះសដែកយកទៅលក់ក៏គាត់អាចរកលុយចិញ្ចឹមជីវិតបានចាយើងចេះទៅដោះជូតប្អួចចេះជូតឥដ្ឋចេះកាត់ស្មៅចេះទៅបេះបន្លែផ្លែឈើឲ្យគេក៏យើងអាចរកលុយចិញ្ចឹមជីវិតបានដែរហ្នឹងគឺគ្រាន់និយាយថាការដែលថាយោងទៅតាមអំណោយទានរបស់យើងមានពីកណ្ដាលមកយើងចេះអីពិតប្រាកដយើងអាចរកចិញ្ចឹមរស់ខ្លួនឯងបានណាមិនចាំបាច់ចេះភាសាក៏យើងអាចរករស់បានដែរចាហ្នឹងចំណុចខាងដែលខ្ញុំចង់លើកមកនិយាយតែបើយើងទៅរកការងារធ្វើនៅតាមរោងចក្រឬក្រុមហ៊ុននឹងឲ្យតែយើងមានជំនាញរបស់យើងចេះធ្វើអីយើងងាយស្រួលគាត់ថាបញ្ហាគាត់ថាអត់មានបញ្ហាអ្វីដែលងាយស្រួលនៅស្រុកនេះគឺមានន័យថាយើងមានឱកាសគ្រប់គ្នាគេអត់មានប្រកាន់ពូជសាសន៍គេអត់មានការថាពុច្បាប់គេចែងមកអញ្ចឹងចាគឺមនុស្សមានសិទ្ធិគ្រប់ដូចគ្នាអញ្ចឹងចានៅកំថាឡើយប្រធានាធិបតីសហរដ្ឋអាមេរិកក៏មានសិទ្ធិស្មើដូចយើងរាជធម្មតាអញ្ចឹងចាឥឡូវយើងចង់លើកនិយាយអំពីក្រោយពីយើងធ្វើការឲ្យគេហើយចាអញ្ចឹងនៅពេលដែលថាបើកលុយថាតើនៅស្រុកនេះយើងមានរបៀបរបបយ៉ាងម៉េចចាគឺនៅស្រុកនេះគឺមានតែយើងធ្វើការឲ្យគេហើយអ្នកធម្មតាគឺនៅស្រុកនេះគឺធ្វើការគេហៅថា8ម៉ោងក្នុងមួយថ្ងៃ5ថ្ងៃមួយអាទិត្យហើយយើងធ្វើមួយអាទិត្យ40ម៉ោងអាហ្នឹងយើងនិយាយទូទៅគេហៅថាធ្វើការងារពេញម៉ោងណាចាហើយអញ្ចឹងបើសិនណាយើងធ្វើការហើយចុះ2អាទិត្យភាគច្រើននៅក្រុមហ៊ុនភាគច្រើន2អាទិត្យបានគេបើកលុយឲ្យយើងម្ដងពេលដែលមុនដែលយើងបើកលុយគឺច្រើនតែបើកថ្ងៃសុក្រចឹងមុនដែលយើងបើកលុយគឺមុនដែលយើងឃើញលុយយើងដល់ដៃគឺមានន័យថារដ្ឋាភិបាលក្រុមក៏និយាយទៅគឺថាក្រុមហ៊ុនគឺមានភារកិច្ចគឺត្រូវកាត់លុយយើងទុកជាមុនពីព្រោះរដ្ឋាភិបាលគេតម្រូវចឹងថាតើកាត់លុយរបៀបម៉េចចាគឺមានន័យថារដ្ឋាភិបាលតម្រូវឲ្យក្រុមហ៊ុននីមួយៗដែលយើងធ្វើការគឺយើងគេត្រូវការឲ្យយើងគេហៅថាកាត់ប្រាក់ចំណូលពីបុគ្គលិកគ្រប់រូបគឺជាច្បាប់ចែងចឹងហ្មងគឺមានន័យថាគេត្រូវកាត់អីគឺមាននៅសហរដ្ឋវាមាន50រដ្ឋហើយ
យើងធ្វើការនៅរដ្ឋណាគេយកតាក់សម្រាប់រដ្ឋហ្នឹងចាគឺមានរដ្ឋខ្លះដែលគេអត់យកតាក់ប្រាក់ចំណូលប៉ុន្តែភាគច្រើនគឺគេយកគឺមានន័យថាគេយកហ្នឹងគឺថាយើងនៅរដ្ឋហ្នឹងគេត្រូវកាត់យកនៅរដ្ឋដែលយើងនៅគឺភាគច្រើនគឺថាគឺមានភាគរយរបស់គេចាមានភាគរយរបស់គេហើយនឹងគេហៅថាត្រូវកាត់តាក់សម្រាប់ពួកសម្ព័ន្ធពួក federal គេហៅថា state ក៏គេយករបស់គេផ្សឹងមានភាគរយរបស់គេ federal ក៏គេយករបស់គេហើយនឹងផ្នែកខាងដោយអាកាស social security ខ្ញុំនិយាយហ្នឹងគឺមានន័យថាអាកាសហ្នឹងយើងតម្រូវទុកលុយអត្រាគឺមានន័យថាគឺលុយ social security ហ្នឹងក៏គេយកតាក់ដែរអាហ្នឹងយកតាក់អីក៏យកតាក់ដើម្បីសម្រាប់ទុកឲ្យយើងគេទុកឲ្យយើងដល់ពេលដែលយើងចាស់ទៅយើងនឹងឈប់ធ្វើការយើងអត្រាយើងចូលនិវត្តន៍គឺរយលុយហ្នឹងរបស់យើងសន្សំជាមួយរដ្ឋទុកជាមុនចាអញ្ចឹងគឺចាំបាច់ត្រូវកាត់យកភាគរយហ្នឹងគេច្រើនតែកាត់ជាង 6% ពេលណាយើងបើកខ្សែម្ដងចាអញ្ចឹងដូចថាចំពោះខ្ញុំអញ្ចឹងរដ្ឋខ្ញុំប៉ុន្តែខ្ញុំឲ្យគេកាត់យកដូចថា 7% អញ្ចឹងទៅសម្រាប់លុយតាក់ប្រចាំរដ្ឋរបស់ខ្ញុំនៅហើយនឹងផ្នែកខាងសម្ព័ន្ធគឺឬ federal គឺខ្ញុំឲ្យគេយក5-10% ចាដើម្បីការពារចុងឆ្នាំតែយើងឲ្យគេយកតិចពេកគឺគេផាកយើងនៅចុងឆ្នាំចាអញ្ចឹងព្រោះខ្ញុំច្បាក់គេរាល់តែឆ្នាំហ៎ចាអញ្ចឹងទៅយើងត្រូវតែឲ្យគេយកច្រើនតិចហើយនឹងដូចខ្ញុំនិយាយអញ្ចឹងលុយសម្រាប់ការពារទុកពេលយើងត្រែតទៅអានឹង social security តាក់ហ្នឹងខ្ញុំឲ្យគេយក6អាហ្នឹងច្បាប់គេយក 6.2% អាហ្នឹងគេយកអូតូម៉ាទិកចឹងហ្មងយើងអត់អាចកែបានទេណាព្រោះគេយកអូតូម៉ាទិកហើយយើងត្រូវឲ្យរដ្ឋគេចាំបាច់ត្រូវកាត់ទៀតខាងថា Medicare សម្រាប់តែពេលយើងចូលនិវត្តន៍ទៅគឺយើងមានលុយដើម្បីតម្រូវគេហៅថាសម្បត្តិពេទ្យនៅពេលយើងវ័យចំណាស់យើងចូលអត្រាចូលនិវត្តន៍ទៅយើងមានលុយសម្រាប់សម្បត្តិពេទ្យហ្នឹងរដ្ឋគេចេញឲ្យយើងប៉ុន្តែជាលុយរបស់យើងទេគេយកយើងឲ្យតែយើងចូលធ្វើការកំថាឡើយយើងចូលធ្វើការនៅស្រុកនេះធម្មតាអាយុ6 ដល់ 10ហ្នឹងមានសិទ្ធិធ្វើការឲ្យគេបានណាចាច្បាប់គេទទួលស្គាល់យើងអញ្ចឹងបើយើងចាប់ផ្ដើមធ្វើការតាំងអាយុ6 ដល់ 10រហូតដល់យើងអាយុ67បានយើងចូលនិវត្តន៍អាហ្នឹងមានន័យថាអាហ្នឹងយើងមានសម្បត្តិពេទ្យសម្រាប់ការពារយើងឈឺទៅពេទ្យទៅអីពេលយើងចូលនិវត្តន៍ហើយនឹងចាគឺមានលុយសម្រាប់អត្រាសម្រាប់អីចឹងគឺគេចាំបាច់ធ្វើអញ្ចឹងចាអញ្ចឹងយើងគ្រាន់តែគិតមើលដូចខ្ញុំលុយរដ្ឋកាត់ 7% ក្នុងមួយខ្សែពីទឹកបើកម្ដងផ្នែកខាងសម្ព័ន្ធ 5-10% ហើយសម្រាប់លុយ social security សម្រាប់លុយចាស់ពេលយើងអត្រាទៅ 6.2% ហើយសម្បត្តិពេទ្យយើងឲ្យគេយក 3% ហើយយើងត្រូវក្រុមហ៊ុនយើងធ្វើការនីមួយៗគេសិតតែឲ្យយើងគេហៅថាសំក្រៅទៀតគេហៅថា 401k ឲ្យយើងត្រូវការគេដកអញ្ចឹងទៅដើម្បីយើងសំក្រៅទៀតពីព្រោះយើងទីពឹងលុយរដ្ឋដែលយើងបានពេលរដ្ឋពេលយើងចាស់ទៅវាអត់គ្រប់នៅការចំណាយប្រចាំខែប្រចាំថ្ងៃរបស់យើងឯងអញ្ចឹងតើយើងសំសគួរបន្ថែមរបស់យើងទៅលើនឹងទៀតអង់គ្លេសគេហៅថា 401k ហ្នឹងគឺយើងត្រូវសំក្រៅហ្នឹងអាហ្នឹងយើងស៊ីសងយើងភាគរយប៉ុនក្រុមហ៊ុនគេតម្រូវយ៉ាងតិចក៏ 3% ឡើងដែរដែលយើងដាក់ទៅប៉ុន្តែដូចថាបើថា 3% មកយើងចាស់អត្រាក៏យើងអត់មានលុយច្រើនដែរអញ្ចឹងយើងត្រូវឲ្យគេកាត់តាមតែយើងលទ្ធភាពយើងអាចទៅរួចណាចាយើងដាក់ 6% ឬ 10% 20% 30% ស្រេចទៅលើយើងឯងចាអញ្ចឹងបន្ថែមទៀតអញ្ចឹងមានន័យថាតម្រាំតែយើងបានលុយមកដល់ដៃគឺវាអស់បាត់សឹងតែអស់ 50% បាត់ទៅហើយឧទាហរណ៍យើងធ្វើបាន 1000យើងឲ្យគេកាត់ហូរហាយអញ្ចឹងទៅនៅសល់ថា 500 នឹងយកមកតែឲ្យអ្នកខ្លះទៀតគ្នាមានផលពិបាកដូចជាឧទាហរណ៍នៅស្រុកនេះមិនក៏មិនស្រួលដែរព្រោះអីឧទាហរណ៍ថាបើសិនណាយើងមានកូនតូចប្តីប្រពន្ធមានកូនតូចយើងលែងលះគ្នាអញ្ចឹងមានន័យថាគេត្រូវកាត់យើងឲ្យទៅចាំកូនបើសិនណាកូនបានមកប្រពន្ធគេកាត់លុយពីប្តីខ្លះត្រូវយកមកជួយចាំកូនយកមកឲ្យប្រពន្ធដើម្បីជួយចាំកូនឬក៏បើប្តីយកកូនទៅចាំហើយអញ្ចឹងប្រពន្ធក៏ត្រូវរត់តម្រូវឲ្យយើងកាត់ស្រាច់នឹងពីខ្សែយើងណាដើម្បីយកទៅជួយចាំកូនអញ្ចឹងបើអានឹងពីលើនឹងទៀតលុយយើងមកយកមកផ្ទះរឹតតែតិចទៀតហើយចាអញ្ចឹង
តែបើសិនណាយើងមិនធ្វើអញ្ចឹងគេកាត់យកស្រេចហ្មងយើងមិនអាចនិយាយអីបានគេហៅថាយើងអត់មានសិទ្ធិនិយាយអីទេណាដំបូងគេឲ្យយើងធ្វើទៅតាមចិត្តយើងតែយើងមិនធ្វើច្បាប់គេលូកលាន់មកគេកាត់យកស្រេចចឹងហ្មងចាអាហ្នឹងវាផលពិបាកអញ្ចឹងនិយាយឲ្យខ្លីទៅមានន័យថាតម្រាំដែលយើងយកលុយមកផ្ទះយើងឧទាហរណ៍តែតូចមួយចុះយើងធ្វើការមកពីអាទិត្យយើងបើកមកបានឧទាហរណ៍ថាបាន1000គេយកអស់500យើងសល់តែ500ហើយ500យើងត្រូវយកមកបង់ថ្លៃផ្ទះថ្លៃទឹកថ្លៃភ្លើងសាំងចាក់សាំងហើយទិញម្ហូបអាហារហើយយើងត្រូវបើកឡានយើងត្រូវមានអាសរងធានារ៉ាប់រងទៀតយើងត្រូវទិញអាដឹងទៀតគឺការចំណាយនឹងវាច្រើនជាងការវាភាគច្រើនអត់គ្រប់ទេណាចាអត់គ្រប់ទេយើងធ្វើការបានលុយដុល្លារយើងចាយដុល្លារប៉ុន្តែគេកាត់យកហូរហែអស់អញ្ចឹងទៅគឺយើងអត់សល់លុយច្រើនទេចាពីព្រោះមានមនុស្សមួយចំនួននៅស្រុកនេះគាត់ធ្វើការមែនប៉ុន្តែពេលគេកាត់អស់លេងអញ្ចឹងទៅដល់ពេលយកបានលុយមកបងថ្លៃផ្ទះទឹកភ្លើងអត់រួយព្រោះឥឡូវវាស្អីក៏ថ្លៃទាំងអស់ហ៎អ្នកខ្លះគ្នាគេងនៅក្នុងឡានណាចាអត់មានលទ្ធភាពទៅជួលផ្ទះនៅគេងនៅក្នុងឡានពីព្រោះអីជួលផ្ទះវាថ្លៃពេកគ្រាន់តែនៅតាមរដ្ឋទេណា studio ទូចមួយ400 square feet អីហ្នឹងមកតាមរដ្ឋទេរដ្ឋខ្លះ800 1000រដ្ឋខ្លះ2000 1500 1800ហើយយើងបានលុយមកតែប៉ុណ្្នឹងទៅជួលគេមិនគ្រប់ហើយចាំបានអីញ៉ាំចាហើយមិនត្រឹមតែប៉ុណ្ណោះនៅស្រុកនេះលុយយើងបានគេកាត់អស់ចឹងហើយដល់ពេលយើងទៅផ្សារយើងចង់ទៅទិញកៅអៅក៏គេយកពន្ធទៅលើនឹងទៀតដូចនៅរដ្ឋខ្ញុំទៅទិញកៅអៅទិញស្បែកជើងអីគេយក9.1% ចាពីលើនឹងទៀតចាបើយើងថាស្បែកជើងនឹងអស់$20អញ្ចឹងយើងត្រូវថែមពន្ធ 9.1% ទៅលើនឹងទៀតអាហ្នឹងបានយកស្បែកជើងនឹងមកផ្ទះខោអាវក៏ដូចគ្នាដែរហើយសម្ភារៈអ្វីដែលយើងទិញដាក់ផ្ទះក៏គេយកពន្ធដូចគ្នាអញ្ចឹងអ្វីក្រៅពីរដ្ឋាភិបាលគេកាត់ពិសេសយើងស្រេចហើយអ្វីដែលយើងទិញក្រៅក៏យកពន្ធទៅលើនឹងទៀតហើយចាក់សាំងក៏គេគិតពន្ធឲ្យស្រេចយើងឃើញឥឡូវសាំងកំពុងតែថ្លៃនៅរដ្ឋខ្ញុំឥឡូវមកកន្លងវាប្រៀបធៀបទៅដូចប៉ុន្មានលីត្រនេះ2លីត្រឬមិនខ្ញុំអត់ចាំទេចាអញ្ចឹងគឺឥឡូវវាជិត$4កន្លះហើយណាឥឡូវចាមកកន្លងណាចាហើយចាក់សាំងឡានខ្ញុំក៏មុនត្រឹម20 30អីចាក់ពេញឥឡូវ60ឡានតាក់ឡានតូចខ្ញុំចាអញ្ចឹងគឺអ្វីវាថ្លៃទាំងអស់អញ្ចឹងប្រាក់ចំណូលយើងបានមកគឺបានអត់សូវច្រើនទេចាវានៅមានការខ្វះខាតណាចាអញ្ចឹងហេតុតែខ្ញុំលើកនិយាយចំណុចទាំងអស់នេះមកគឺមានន័យថាចង់ឲ្យបងប្អូនខ្លះដែលថាគាត់អត់ដឹងថាកុំឲ្យគិតថាអ្នកនៅសហរដ្ឋអាមេរិកកោបលុយយកចាបើយើងអ្នកខ្លះក៏គេធូរធារអញ្ចឹងទៅចាមានការងារបានថ្លៃបានអីបាទរឿងរដ្ឋដែលគេកាត់ហ្នឹងជាអត់ផុតដូចគ្នាហ្នឹងហើយដល់ពេលគេកាត់ប៉ុណ្ណឹងហើយចង្កាល់កាត់អត់គ្រប់គេប្រត់គេយកប្រាក់ចំណូលយើងហ្នឹងដូចខ្ញុំប្រាប់កាលវីដេអូមុនថា social security ហ្នឹងគឺគេយកទៅតាមដានមើលគេហៅថាការតែប្រាក់ចំណូលដែលយើងរកបានមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំហ្នឹងគឺគេនៅក្រៅខ្យល់តិចគឺគេគិតគូរគេគិតគូរថាមួយឆ្នាំយើងរកបានប៉ុណ្ណេះហើយអញ្ចឹងយើងក្នុងផ្ទះយើងមានសមាជិកប៉ុន្មានអ្នកបើសិនណាយើងមានតែ2នាក់ដូចខ្ញុំចឹងតែ2នាក់ប្តីប្រពន្ធគេបូកប្រាក់ចំណូលប្រពន្ធរកបានមួយឆ្នាំប៉ុណ្នេះប្តីរកបានប៉ុណ្នេះបូកចូលហើយយើងហើយគេគិតមើលតែយើងចាពាក់អីខ្លះយើងចាពាក់ស្អីខ្លះយើងបង់អីខ្លះគេគិតមើលហើយគេគិតថាចង្កល់គេមិនគិតមើលសពបែបយ៉ាងដូចយើងបង់នេះបង់នោះទិញនេះទិញនោះគេមិនគិតដល់ពេលចឹងគេគិតថាអូពីអ្នកប្តីប្រពន្ធធ្វើការបានលុយច្រើនណាឥឡូវត្រូវផាកអ្នកនឹងបន្ថែមទៅលើនឹងទៀតអញ្ចឹងចុងឆ្នាំឲ្យតែចូលខែ1ឆ្នាំថ្មីគឺគេផ្ញើกระดาษមកហើយគេឲ្យយើងធ្វើទៅគេនឹងប្រាប់ថាយើងនៅជពាក់គេប្រហែលទៀតអញ្ចឹងដល់ខែ4សងគេទៀតឃើញទេដល់ខែ4រាល់ឆ្នាំពាក់កណ្ដាលខែ4យើងត្រូវសងគេទៀតណាដោយពួកខ្ញុំភាគច្រើនសងគេបន្ថែមទៅលើនឹងទៀតរាល់ឆ្នាំចាអញ្ចឹងវាមានផលពិបាកនៅស្រុកនេះចាមិនត្រឹមតែប៉ុណ្ណោះផ្ទះដែលយើងនៅយើងទិញហើយ
cứ nấu bong pôn thay tiệt chứ mà cho nám nhưng thử bong pôn tiệt chả bị lơ năng tiệt chẳng về cả ta về sầm ba kháng về tràn chụp bút á chả lôi vô trôi mà cứ ọt ban tràn này chả mình men dừng vậy tha ôn tha khai cây sông lôi dơ mình chẳng thế cứ bên này tha chẳng lược ai bong ôn na đại tha ọt đăng nè ọt thử ca rồi có nè nơi sọc keo sen là nơi keo vìសហរដ្ឋអាមេរិកដែលមិនយល់ឲ្យមានការយល់ដឹងអាណិតបងប្អូននៅសហរដ្ឋអាមេរិកផងពីព្រោះអីគ្នាខំធ្វើការណាធ្វើការឲ្យភាកច្រើនធ្វើការបើមានកូនទៀតយើងធ្វើការដូរវេនគ្នាប្តីធ្វើយប់ប្រពន្ធធ្វើថ្ងៃមួយចេញមួយចូលដើម្បីដូរវេនគ្នាជួបមើលកូនចាអញ្ចឹងអត់មានពេលជួបគ្នាឯងជួនកាលចំថ្ងៃឈប់គឺឈប់អត់ត្រូវថ្ងៃគ្នាទៀតអញ្ចឹងមិនងាយបានជួបមុខគ្នាឯងប្តីប្រពន្ធចាអញ្ចឹងហត់នឿយសម្បើមបងអត់គ្រប់ទេធ្វើការនៅស្រុកនេះតើ2នាក់ហ្នឹងទប់ទល់អត់ចង់រួចផងចាបើថាធ្វើការម្នាក់ឯងហ្នឹងយ៉ាប់ហ្មងហ្នឹងតើតែប្តីហ្នឹងធ្វើការបានលុយច្រើនសម្បើមមែនតើណាអាហ្នឹងបាននៅការណាបើនៅរត់ខ្ញុំនោះផ្ទះវានៅរៀងធូរថ្លៃជាងរត់កលីរត់អីបើនៅកលីវាថ្លៃសម្បើមធ្វើការម្នាក់ឯងរត់អត់រួចហ្មងអញ្ចឹងបានដូចនៅកលីអ្នកដែលគេអង់គ្លេសគេថា homeless ចាអ្នកអត់មានផ្ទះនៅចាច្រើនមែនតើព្រោះអីវាថ្លៃពេកផ្ទះថ្លៃពេកអ្នកខ្លះភាគច្រើនគេងនៅក្នុងឡានហើយភាគច្រើនទៀតគឺគេងនៅតាមចាំថ្នល់តាមអីចឹងដោយសារគ្នាមានការយ៉ាប់យ៉ឺនច្រើនណាចានឹងរអត់គ្រប់ចាអញ្ចឹងគ្រាន់តែចង់ប្រាប់បងប្អូនឲ្យបានដឹងអញ្ចឹងអាណិតអ្នកនៅសហរដ្ឋអាមេរិកផងហើយកុំអ្នកខ្លះគឺសូតែសុំតលុយបងប្អូនអីចឹងត្រូវអាណិតគ្នាផងគ្នាថាសុកចិត្តផ្ញើទៅប៉ុន្តែយើងត្រូវគេហៅថាកាត់ខ្លួនឯងថាយើងត្រូវផ្ញើទៅអានេះយើងត្រូវអត់ខ្លួនឯងស្ដាប់អានេះឬប្រអត់កូនអានេះសិននោះសិនដើម្បីផ្ញើទៅសិនអញ្ចឹងណាដើម្បីគេហៅជួយគ្នារស់នោះចាអញ្ចឹងពិបាកណាស់ចាខ្ញុំឥឡូវចាប់ដើមលុយហើយខ្លាចលោមានលុយច្រើនចាដើមលុយនៅក្នុងផ្ទះចាហើយតិចទៀតដើមលុយដុល្លារនៅក្រៅផ្ទះដែរចាដើម្បីឲ្យមានលៀបចាឲ្យមានលៀបចូលនិយាយលេងបងប្អូនចាអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំចង់ចែកចាយតែប៉ុណ្្នឹងអញ្ចឹងអរគុណច្រើនចាអញ្ចឹងតែបានតាមដាននៅវីដេអូខ្ញុំរហូតទៅហើយអរគុណនៅការគ្រប់គ្រងចាដោយសារពួកយើងទៅថ្មីចាអញ្ចឹងយើងសូមឲ្យបងប្អូនជួយចុច like subscribe ផងដើម្បីជួយដល់កម្លាំងចិត្តដើម្បីឲ្យបង្កើតវីដេអូផ្សេងទៀតចែកចាយទៅដល់បងប្អូនចាអរគុណច្រើនចាជម្រាបលាចា Welcome back to my channel. Thank you again for sticking with us. And last time I talked about the importance of having a social security card. Now, once you have a social security card, you can get a job in this country. And in this video, I want to touch base about working in America. First of all, America ranks the top 5 countries, top 5 best country to live in this world. This entire world, according to statistics, it ranked the top 5. So, living in America, you have there's a certain standards that we have to abide by. We have what we call everyone that live here in America have the same equal rights under the law, and which means there's no prejudice, you know, according to the written law. There's no prejudice. No one judge anybody who as long as you have a certain gifts, then you can survive. In America, the skills that you have does not go to waste. And what do I mean by that?
So let's just say if a person who comes to America and doesn't speak English, but what kind of skills, personal skills do you have with you? For example, if a person know how to clean windows, you can get a job. If you can get a job, yeah, make money from it. If you know how to, for example, the simplest thing, sprouts, some bean sprouts, get some green mung beans and sprout that and sell it at the store. You can make a living out of that. I know somebody who made a living out of that, because they don't speak the language. You know how to mow the lawn, cut the grass. You can make money from that, make a living. You know how to harvest fruits, vegetable. You can make money from it. So there's just so many opportunities here in America. If you know how to flip burgers, you can work at McDonald's, Burger King, you can flip burgers, make money. So whatever the skills that you have, you can, if you speak English, or sometimes you don't have to speak English, you can work in a factory, find somebody else that's Cambodian, or your, people of your country of origin who works at certain company, at certain factory. You can connect with them. They can bring you in. They show you how to do the job. You don't necessarily have to speak the language. So there's opportunities in America for everyone to make it. But let's go back to after you work. Okay, you get your paycheck. Now let me backtrack a little bit. In America, you work, most company allows you to work 8 hours a day, 5 days a week. So it's 40 hours per week. And usually we get paid what we call bi-weekly, which means every 2 weeks you get paid. Now, depending on whatever that they pay you per hour, whatever your agreement is, that's what you get. But it does not mean that you get to bring the entirety home. For example, if let's go back. What I mean is that you don't get to bring the entire money what you make home. For example, if you work 40 hours a week and every 2 weeks you get paid, so that's 80 hours. And let's just say if you get paid $15 per hour, right now that's what the minimum wage is, $15 per hour. Now you times that, and whatever the total, you don't get to bring everything home. It's not like in my country, Cambodia. It's not like that. The employer has the obligation to the states, to the government, that they must deduct a certain amount of money from the employee's paycheck to pay the government. For example, every state, well, I'll take that back. For example, in America we have 50 states. Most of the states require you to pay the state tax. So like in my state, in Arizona, we have to pay state tax. Some states doesn't require, but most of the states require you to pay that state tax. So there's a percentage that's required by law that you have to pay. And for me, the law requires a certain amount, but I pay a little bit more. Like for me, I pay 7% of a state tax to avoid them, charging me or penalize at the end of the year. And then you pay the state, and then also you have to pay the federal. Okay, the state and the federal. The federal needs to get their share, about 15% from my paycheck. That's what they take. And then there's also a mandatory Social Security tax, which is the tax that they take from you in advance, so that they save for you, per se, when you are retired at age 67. Like for me, I'll be 67 before I can retire and get everything that I
save for. So the government have to take Social Security tax, which is 6.2% from my paycheck. I didn't get to see my paycheck yet, but all these deductions is taking place whether I like it or not. I have no say in it. That's the government. It's mandatory. And then on top of that, they have to deduct Medicare. That's an additional 3% from my paycheck. Okay, Medicare is to save for medical insurance when you retire. When you become of age to retire, you have medical insurance. So all of these things are taken to prepare for you, to save for you when you retire. Like I said, for my age, 67 age, by the time I can retire and get full benefits at age 67 for me. On top of paying the state, the federal, the Social Security tax, the Medicare tax, each company allows you to save an additional money, which we call a 401k saving, so that by the time you retire, you can't depend on the government 100%, because by then, because of inflation, you might not make it. You will not make enough money to retire. So you have to save some money from your 401k. That's if you work for a private company. If you work for the government, the city, the state, the federal, then you have a pension. So you have to save an additional money, so that you can retire comfortably. So that the 401k, the pension, that's optional, but most people do it so that they can have something extra. And let's just say if you also have to buy your medical insurance currently, that's an additional like what, $200-300 per paycheck on top of what it is. And for some people who have small children, who are married and divorced with small children, they have to pay child support. So that's another deduction. So if you add it up, that's 50% or more from your paycheck. To make it simple math, let's just say if every 2 weeks you get $1,000, I'm talking about just the minimum wage. If you get $1,000, let's just say 50% is already deduct from it, you only get to bring home $500, for example. And with the $500, now you have to pay for your rent or your mortgage. If you have a car payment, car payment, you have to make a payment. And auto insurance. What else? Your gas, electricity, your water, your food. All of those things. Now, can you survive with $500? No, you can't. That's why in America, couples have to work. Husband and wife have to work in order to help each other, to support financially. Otherwise, you can't survive. And on top of that, you have to, for example, pay taxes when you go to buy clothes, shoes, household supplies, or anything else that you buy that's besides food. You have to pay taxes. In my state, that's an additional 9.1% I have to pay if I want to go buy shoes. If my shoes cost me $20 times 9.1%. So whatever the total cost, I have to times 9.1%. I have to pay the government that too. It's mandatory. I can't say, no, I don't want to pay it. I already paid my income tax. It's mandatory. It's set up that way. So that's why a lot of, I wouldn't say a lot of people, there's a percentage of people who can't afford to rent a home or buy a home. Some live in their car. They just buy food and eat, live in their car. Or some, can't afford, they become homeless. They can't afford to pay rent because depending on what state you live in, the rent could be very expensive.
some state, well, just say in my state here in downtown, if you rent an apartment in downtown, a studio, you know, 400-500 square feet, it's about $800-900 US dollars. And in other state, like my daughter used to live in Colorado, her studio apartment was 400 square feet, and she paid, it was a nice apartment, she paid almost $1,700 for that studio. So it's really hard, yeah, to survive here in America. I'm not saying this because I'm scared or afraid that, oh, you know, you'll come and ask me for money. You know, I don't have money to give you. But just to let you know that this is life in America. Is it that glamorous? You tell me. You know, you make of it, whatever you got, you make of it. But this is how it is. And on top of that, at the end of the year, the government calculates the income, the earned income. If you work husband and wife, whatever income that you have, they add it up together at the end of the year, and then they look at your expenses to see, oh, this couple don't have children, so they actually make a lot more money than what we took from them, so we'll charge them some more. So at the end of the year, by January, they send you the total income, what we call a W-2. They send it, and then you file taxes, and then by April 15, then they, you know, you calculate everything, the expense. You have to tell the government what you're spending, what your expenses are, and then they will look at it. They say, well, you know, you two make so much money, you have to pay some more taxes, you know, on top of what you already paid. So like for us, we end up paying almost every year extra, because it's just the two of us. We don't have small children, we don't have deductions, we don't, you know, so it just shows that we make so more money than there's a gap, and then we end up paying more. But there are a family who has small children and they have more expenses, the government give it back. So, you know, but for most people, you have to pay. So for us, all of these things that's going on, I was, you know, I told myself, I said, hey, I probably need to plant a money tree so I can have more money. So I did. I bought a money tree and plant in the house. It's doing well. My daughter visits and she goes, that's a good sign. Your money tree is growing. Okay. So I hope my pocketbook is growing too. And soon I'll have to buy me a dollar tree. There's such a thing called a dollar tree. I'll plant a dollar tree in my yard just to bring in all the good vibes, right? So anyhow, for this episode, that's all I wanted to share with you. I do appreciate your watching till the end, and thank you for your support. And please don't forget to click like and subscribe to our channel, since we're new, trying to start out. It would make us very happy to see your support. I appreciate it. Until the next video, bye for now.